ឈឺរួយមកកណាត់ហ្នឹងក្បាលជង្គង់ដេកទៅពើតទុកតាក់ទុកតាក់វាមកលីវលីវអញ្ចឹងពើតមកភ្ញាក់លេខអត់លក់ទៅអញ្ចឹងទៅហើយយប់ឡើងឈឺហើយទៅចម្រានមកមកចាហៀងនឹងអត់បានទេឈឺសាច់តែហ្មងចាដល់ដល់ដីខ្ញុំបើកទៅឃើញចង្លាំងហ្នឹងថាជាអញ្ចឹងទៅក៏គាត់ឲ្យពឹងប្អូននៅកន្ទប់នេះតេរឲ្យចាដល់តេទៅយកមកបានមួយថ្ងៃដំបូងយប់ឡើងដូចអត់ឈឺតែដល់តែពេលលេបអញ្ចឹងទៅដូចគ្រាន់បើចម្រានក៏បានអីចឹងទៅដល់បាន3ថ្ងៃបាត់ឆឹងហ្មង ប្រើអស់មួយកំប៉ុងដែរ អស់មកកំប៉ុងអស់មកកំប៉ុងជឿជាក់ឯង ជឿជាក់ ដឹងពីគុណភាពប្រសិទ្ធភាពថ្នាំ ប្រើតែ2 3ថ្ងៃនោះបាត់ឈឺមែនតែនបាត់ឈឺសាច់ឈឺអីតែខ្ញុំចង់និយាយការពិតពីខ្លួនខ្ញុំប្រាប់ទៅលោកគ្រូដែលបានផ្សំថ្នាំឲ្យខ្ញុំនឹងលេបទៅវាអន់វាជាអញ្ចឹងបានថា80%ហ៎ បាទអ៊ំសាក់ដៃហ្នឹងឥឡូវជាមែន ជាមែនតែនអត់មានអីទេមើលតែ អូចឹងឥឡូវជា ជាហើយអត់អីទេ បាទ អូសប្បាយចិត្តហ่ะបានធូរដៃធូរជើងអញ្ចឹងអត់ឈឺអញ្ចឹងអអាចាអត់មានភូតផកុហកទេខ្ញុំហូបទៅបាត់មែនបាត់ឈឺសាច់បាត់ឈឺឆ្អឹងឆ្អែងដើរទៅក៏ស្រួលខ្ញុំសូមជម្រាបទៅបងប្អូនទាំងអស់ដែលអ្នកឈឺឈឺដូចខ្ញុំហ្នឹងឲ្យមកជាវថ្នាំហ្នឹងហូបទៅឆាប់ជាដូចខ្ញុំអញ្ចឹងខ្ញុំឈឺអញ្ចឹងពេកទៅអត់ចង់រស់ទេពេលដើរអត់ចង់រួចចឹងដល់តែឮថាថ្នាំហ្នឹងគ្រាន់បើថ្នាំហ្នឹងមានប្រសិទ្ធភាព ឲ្យកូនឲ្យប្តីអឺតេទៅរដល់ពេលចូលមកហូបចឹងមែនខ្ញុំអណារាល់ថ្ងៃ បានដើរស្រួលបានអីរស់ស្រួលសម្រានក៏ស្រួលហូបបាយក៏បានដេកលក់អត់មានថាពិបាកពើតពិបាកឈឺអីទៀតទេសូមឲ្យបងប្អូនយើងទាំងអស់ជឿជាក់នៅលើថ្នាំអឺចង្លាំងហ្នឹងចាស់ ចាប់ទៅមកចាប់ជើងខ្ញុំទាំងពីឡង់ទៅរហូតកជើងខ្ញុំហ្នឹងស្ពឹកអត់ដឹងអីទេលោកគ្រូឥឡូវហ្នឹងរៀងធ្វើអញ្ចឹងកើតមុនអត់ធ្វើកើតទេ ហើយបាទ ខ្ញុំមកនាលសួរតាខ្ញុំមើលខ្ញុំតាំងសួរឈាត់ខ្ញុំឆែកហើយឡើងលើម៉ូតូក៏មិនហួតតង់3គេមកយកខ្ញុំមកគឺជួយគ្រាឈាមក្តិតខ្ញុំខ្ញុំថាម៉ែលែងខ្លាចងាប់ហើយតែឆ្នាំហ្នឹងឲ្យម៉ែងាប់ក៏ងាប់ទៅចាស់លេបហ្នឹងហើយលេបរហូតចឹងតែខ្ញុំដាក់ទឹកក្តៅបន្តិចមកខ្ញុំយកសបកវាចាញ់ខ្ញុំដាក់ទឹកក្តៅហ្នឹងកោកោផឹកមកអ្នកណាឈឺដូចខ្ញុំឈឺចកេះចលាក់ខ្ញុំប្រាប់គេចឹងណាសូមឲ្យប្រើឆ្នាំហ្នឹងទៅ បាទ គុណភាពគ្រាន់ទេឈឺទៅមួយឆ្នាំដាក់តែពីរកំប៉ុងបាត់ហើយ បាទ តើខ្ញុំឡើង5ឆ្នាំហើយ ដល់ពេលខ្ញុំទៅដុកទ័រខ្ញុំឯកទេសហើយទៅញឹកញឹកៗគាត់លែងចាក់ខ្ញុំហើយគាត់ថាខ្ញុំចាក់ញឹកញឹកណាវាវាធ្វើឲ្យឆ្អឹងយើងហ្នឹងណាអាយុខ្ញុំលវៈតាខ្ញុំចាប់ដើម5ឆ្នាំឬ6ឆ្នាំទៅខ្ញុំអស់រដូវឆ្អឹងខ្ញុំគឺពុកទៅ auto ហ្មងអត់មានអីជួយបានទេព្រោះវាស្ពឹកវាសណ្ដំវាមិនមែនសណ្ដំតែសាច់ឈឺទេវាស្ពឹកដល់ទាំងឆ្អឹងទៀតដល់ស្ពឹកយូរយូរវាអត់មាននឹងបញ្ចាញ់ជាតិពុលទៅណាវានៅក្នុងហ្នឹងវាវាពុកឆ្អឹងណាចាឈឺយំស្រែកហើយរួចទៅមកបត់ជើងតូចអីបត់ដៃបត់ជើងឈររហូតហើយរត់ដើរចង់ទៅណាមានសេរីភាពអីគេក៏ទៅមិនកើតអីក៏មិនកើតអូយវេទនាខ្ញុំថាវេទនាដល់មែនតើដល់ពេលខ្ញុំធ្វើទុកខ្លាំងពេកខ្ញុំរងថ្ងៃខ្ញុំឲ្យតែពេលមែនតើធ្វើទុកមែនតើខ្ញុំឲ្យកូនខ្ញុំដឹកទៅស្ពានបីតម្រាក់តែខ្ញុំឈឺជើងពេកតែខ្ញុំរកលោតដឹកតែខ្ញុំឡើងលោតវាអត់រួចវាឈឺពេកឡើងអត់កើតបាច់លោតទេមកវិញតែហ្មងទៅអត់ទេមែនតែឈឺឈឺខ្លាំងពេកខ្ញុំថាខ្ញុំជីវិតខ្ញុំចប់ហើយមកទៅបែបខ្ញុំសូមផ្ដាំផ្ញើដល់ប្រជាពលរដ្ឋនៅប្រទេសកម្ពុជាទាំងមូលទាំងអស់អ្នកដែលមានជំងឺឈឺដូចខ្ញុំហ្នឹងនេះខ្ញុំមិនមែនចង់និយាយថាខ្ញុំមិនមែនមកជួយ promotion អីឲ្យដើម្បីថាឲ្យក្រុមហ៊ុនលក់ដាច់ទេតែខ្ញុំចែករំលែកបទពិសោធន៍ដែលខ្ញុំបានប្រើហ្នឹងណាតែថាខ្ញុំប្រើទៅវាបានធូរមែននិយាយរួមមនុស្សខ្ញុំគឺមនុស្សចិត្តទលាចង់អ្នកណាគេឈឺអីដែលថាខ្ញុំខ្ញុំជាហ្នឹងគឺខ្ញុំចង់ឲ្យគេជាឲ្យជាទៅឲ្យរកបានជាទៅសុបាយទាំងអស់គ្នា។